ពុកគ្រូរៀនខាងអ្នកម្ដាយខ្សែស្រឡាយផ្លូវក្នុងកងមាថារសាកូនចៅអស់លោកបារមីអ្នកតាម្ចាស់ស្រុកអ្នកតាចិនអ្នកតាខ្មែរក្នុងភូមិណាផ្សារចាស់ទាំងមូលនេះណាអស់លោកជ្រាបជាដំណឹងនេះហើយក៏សូមអស់លោកណារៀបរឹករៀបពីខ្លួនប្រាណអស់លោកអញ្ជើញណាមកកាន់មហារោងពូជនីយដ្ឋានគង់លើព្រំថ្មីដើម្បីទទួលបុណ្យទទួលកុសលអំពីអ្នកផ្ដើមបុណ្យជាបុគ្គលសពរោះថ្វាយបុណ្យថ្វាយកុសលដល់អស់លោកហើយក៏សូមអស់លោកណាបើកផ្លូវបើកណាទីកន្លែងដល់កូនចៅរៀបចំពិធីលើកតម្កង់លើកតម្កើងអភិសេកដង្ហែនៅសពនៃឧបាសិកាអឹងតាំងយូហៅលោកយាយទាវនេះយកទៅបួចជាបញ្ចុះនៅក្នុងអារាមដ្ឋានវត្តចម្ប៉ាទីបឲ្យពរឲ្យជ័យសពសាទការណាទៅដល់ក្រុមញាតិទាំងឡាយបានចូលរួមនេះណាសូមឲ្យបានសុខសុវត្ថិភាពដំណើរដល់គោលដៅហើយនោះទទួលបានមហាសុខមហាលាភមហាជ័យមហាសំណាងគ្រប់គ្រប់គ្នាកំបីអខានឡើយនោះផងនិងម្យ៉ាងវិញទៀតញាក៏សូមបដិសន្ធិពលឹងវិញ្ញាណខណ្ឌនៃឧបាសិកាអឹងតាំងយូហៅលោកយាយទាវណាក៏សូមចូលមកដើម្បីនឹងត្រេកអររីករាយទទួលបុណ្យទទួលកុសលជាអាហារភុយជននៃជាគូពេលព្រឹកនេះឲ្យមានកម្លាំងមានកំហែងដើម្បីនឹងធ្វើដំណើរណាអំពីលំនៅឋានភូមិផ្សារចាស់នេះទៅកាន់លំនៅឋានថ្មីដែលសម្គាល់ណាតាំងពីមុនចែកឋានទៅនោះណាដើម្បីមានកម្លាំងមានកំហែងណារីករាយសប្បាយចិត្តណាអត់មានខ្វល់នឹងសេចក្តីស្រេកឃ្លានមកក្រកសង្កត់នោះដោយអំណាចនៅមហាបុណ្យកុសលនេះបញ្ជូនទៅដល់ណាទីដៅគោលដៅសូមឲ្យលោកយាយបានណាទទួលនៅបរមសុខកំបីអខានឡើយនោះផងនិងសូមបុព្វការីជនញាតិសពគ្រប់សន្តានញាតិទាំង7សន្តានដែលបានចែកឋានទៅមានណាឧបាណាសក់ណាសេងហហដែលបានចែកឋានទៅនោះកូនចៅបានធ្វើបុណ្យតក្កណានុបទានបុណ្យសពអស់រយៈកាលណា5យប់និង5ថ្ងៃនិង4យប់នេះណាបើគេនទៀនបំពេញបុណ្យនេះណាក៏សូមឧទ្ទិសណាជូនដល់លោកអ្នកជាបុព្វការីជននៃអ្នកផ្ដើមបុណ្យនេះសូមអនុមោទនាហើយឧទ្ទិសបុណ្យកុសលនេះណាគោរពដល់វិញ្ញាណក្ខន្ធនៃវរៈយុទ្ធជនដ៏អង្គអាចក្លាហានលះបង់នៅជីវិតបូជាសាច់ស្រស់ឈាមស្រស់ការពារបូរណភាពទឹកដីអំពីអធិបតេយ្យអំពីចៅសៀមឆ្លៀងពៀនអស់លោកបានពលីជីវិតទៅហើយនោះក្នុងសមរភូមិមុខនោះសូមអនុមោទនាបុណ្យកុសលនេះផងហើយក៏សូមណាអានិសង្សបុណ្យដែលកើតឡើងអំពីការបំពេញទានជាទានបារមីការរក្សាសិលដែលជាសិលបារមីការចម្រើនភាវនាជាភាវនាបារមីនេះតម្កល់នៅក្នុងខណ្ឌសន្តានទ្រទ្រង់ដល់អស់លោកអ្នកផ្ដើមបុណ្យក្រុមញាតិអ្នកផ្ដើមបុណ្យដែលខិតខំប្រឹងប្រែងណាប្រព្រឹត្តធ្វើដោយកាយកម្មវិជ័យកម្មមនោកម្មនេះសូមឲ្យបានដល់នៅសេចក្តីសុខបានដល់នៅសេចក្តីចម្រើនក្នុងពិធីកិច្ចទាំងឡាយមានទាំងលោកគ្រូចាមានទាំងព្រះសង្ឃដឹកនាំពិធីកិច្ចអធិដ្ឋានយ៉ាងណាចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចយ៉ាងនោះដូចសេចក្តីប្រាថ្នាសូមអនុមោទនាផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដើមដ៏ពេញដោយញ៉ាំងសាគរគឺសមុទ្រឲ្យពេញប្រៀបដូចម្ដេចមិញទៀនដែលទាយកទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់ព្រះលោកសូមអត្តផលគឺផលជាទីគប់ចិត្តដែលអ្នកប្រាថ្នាហើយតាំងចិត្តហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរាន់ទាន់ចិត្តសូមតម្រេះត្រូវទាំងពួងចូលពេញដល់អ្នកដូច្នោះដូច្នេះและដោយព្រះច័ន្ទក្នុងថ្ងៃ15កើតពំនោសោតដោយកែវមณีមានរស្មីដ៏រុងរឿងជាកែវវិសេសសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានជនឯណាបានឲ្យបបរដោយគោរពដល់ពួកសមណៈដែលជាអ្នកសង្រួមបរិភោគភោជនដែលអ្នកដតីឲ្យក្នុងកាលដល់គួជននោះ ឈ្មោះថាឲ្យនៅហេតុនៃអានិសង្សទាំង10យ៉ាងគឺអាយុមួយពណ៌សម្បុរកាយមួយសេចក្តីសុខមួយកម្លាំងកាយមួយប្រាជ្ញារបស់បុគ្គលនោះតែងកើតឡើងមួយបបរនោះតែងកំចាត់បងនៅសេចក្តីឃ្លានមួយសេចក្តីស្រេកមួយនិងញ៉ាំងខ្យល់ឲ្យបានដើរស្រួលមួយញ៉ាំងសរសៃឲ្យបានស្អាតមួយញ៉ាំងធាត់ឲ្យរលួយមួយនេះភេសជ្ជៈដែលព្រះសគត់ទ្រង់សរសើរឲ្យព្រោះហេតុនោះអ្នកចង់បានសេចក្តីសុខរបស់មនុស្សក្តីប្រាថ្នាចង់បានសេចក្តីទុក្ខចង់ប្រាថ្នាចង់បានប្រាថ្នាចង់បានណាសេចក្តីសុខជារបស់ទឹកក្តីចង់បានសេចក្តីល្អរុងរឿងក្នុងមនុស្សក្តីគួរឲ្យបបរជានិច្ចង សាធុសាធុ រៀបតិចទេញោមផ្នែកឆាន់បឲ្យសុំទៅសង់ទៅទៀនលាមាត់គេតិចហើយនេះម៉ោង7:09បានមកវិញណាកុំឲ្យឆ្ងល់ថាបាត់ស្មាទៅណាបើយើងសន្យាមួយគេយើងយើងទៅលាមាត់គេមកឲ្យវាខុសមាត់ណាញោមណា។